Rương, xây ạt đa tên mà cha. ការគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តចេតពុនព្រះអង្គបានប្រារព្ធដល់ភិក្ខុមួយអង្គដើម្បីទូន្មានឲ្យឃើញថាភរិយាដែលមិនចេះទទួលខុសត្រូវនៅទូនាទីរបស់ខ្លួននោះទុកក៏មិនកើតជាប្រយោជន៍អ្វីដែរទើបលើកយកជាដកមកសម្ដែងដោយមានដំណើរថាការកន្លងទៅព្រះបាទព្រហ្មទណ្ឌសោយរាជនៅក្នុងក្រុងពារាណសីមានស្វាមីភរិយាព្រាហ្មណ៍មួយគូនាយព្រានគឺជាមនុស្សមានសិលចំណែកឯនាងព្រាហ្មណ៍ជាភរិយាវិញជាមនុស្សប្រព្រឹត្តខុសនឹងសិលធម៌តែងតែលួចលាក់ទៅជួបសហายគ្រប់គ្រាដែលមានឱកាសនាយព្រានក៏ដឹងដែរថាភរិយាតែងលួចទៅជួបសហายតែក៏ខំព្យាយាមដាស់តឿនឲ្យនាងព្រាហ្មណ៍ចេះកែប្រែចិត្តគំនិតដោយខ្លួនឯងឡើងវិញអ្នកទាំងពីរបានចិញ្ចឹមសេកអាត់ពីរក្បាលដែលតថាគតកើតជាសេកឈ្មោះថាបោតបាតៈនិងសេកជាប្អូនឈ្មោះថារាធៈថ្ងៃមួយនាយព្រានត្រូវចេញទៅលក់ដូរនៅខាងក្រៅក្រុងទៅប្រាប់ទៅសេកឲ្យចាំជួយដាស់តឿននាងព្រាហ្មណ៍កុំឲ្យចេញទៅជួបសហายទៀតរីឯនាងព្រាហ្មណ៍គ្រាន់តែនាយព្រាហ្មណ៍ចេញផុតមិនបានប្រមាណផងក៏ណាត់ជួបជាមួយនឹងសហายភ្លាមប៉ុន្តែសេចអាចជាបងនៅស្ងៀមមិនព្រមដាស់តឿនរហូតធ្វើឲ្យរាធៈសង្ស័យក៏ទៅសួរបងថាហេតុអ្វីបានជាមិនព្រមធ្វើតាមការផ្ដាំរបស់នាយព្រានសេចជាបងក៏ឆ្លើយប្រាប់ប្អូនថាបើគេមិនពេញចិត្តនឹងស្វាមីហើយតើយើងដាស់តឿនគេធ្វើអ្វីពេលនាយព្រានត្រឡប់មកពីជួញដូរនៅក្រៅក្រុងវិញក៏បានសួរទៅសេចអំពីនាងព្រាហ្មណ៍ថាតើនាងមានអ្វីខុសក្បត់ចិត្តយើងទៀតដែរឬទេសេចអាចក៏រៀបរាប់ឲ្យនាយព្រានស្ដាប់គ្រប់យ៉ាងហើយនិយាយបន្ថែមទៅទៀតថាតើអ្នកមានបំណងអ្វីជាមួយស្ត្រីដែលគ្មានសិលធម៌បែបនេះប្រសិនបើគេមានចិត្តគង់តែមិនធ្វើដូច្នេះទេហើយអ្នកឯងនឹងគិតទុកនាងឲ្យនៅដើម្បីអ្វីពោចប់សេកក៏សុំលានាយព្រានទៅរស់នៅក្នុងព្រៃបាត់ទៅព្រោះពេលនិយាយថ្កោលទោសនាងព្រាហ្មណ៍រួចហើយមានការខ្មាស់អៀនក្នុងការអាស្រ័យនៅទីនោះតទៅទៀតការក្រោយមកស្វាមីភរិយាព្រាហ្មណ៍គ្រានោះក៏កើតជាស្វាមីភរិយាក្នុងគ្រានេះឯសេករាធៈគឺជាព្រះអនន្តចំណែកឯសេកបោតបាតៈគឺជាអង្គតថាគតមនុស្សខ្វះអ្វីខ្វះចោះកុំឲ្យតែខ្វះការទទួលខុសត្រូវ